គោយន្តជួរម៉ាកតូតាកម្លាំងខ្លាំងគោយន្តជួរម៉ាកតូតាងាយស្រួលប្រើជាងគោយន្តដតីទៀតគោយន្តម៉ាកអីលោកអូម៉ាកតូតាណាបងអូយ៉ាយយ៉ាងមិនដែរគោយន្តយើងអូខ្លាំងបោះគេមែនបើយខ្ញុំជឿជាក់លើគោយន្តជួរនិងម៉ាស៊ីនមនុស្សម៉ាកតូតាគោយន្តជួរនិងម៉ាស៊ីនម៉ាស៊ូតម៉ាកតូតាជាជម្រើសដ៏ល្អតែមួយគត់សម្រាប់កសិករយើង